ពាក់កណ្ដាលខែស្ទើរលុយទៅញ៉ាំគ្រឿងសមុទ្រនៅកំពង់សោមនៅកពតណាមកត្រឹមតាកែវក៏បានដែរមកញ៉ាំបុកល្ហុងចុងត្នោតហើយសុំតសើមែនតែនគឺគាត់មានភាពច្នៃប្រឌិតគាត់ច្នៃដើមត្នោតធ្វើជាកន្លែងអង្គុយញ៉ាំអីហើយភ្ញៀវទៅពេញពេញសឹងតែរាល់ថ្ងៃតែម្ដងបើនិយាយពីទេសភាពវិញគឺស្អាតមែនតែនលក្ខណៈថាយើងទៅអង្គុយញ៉ាំបុកល្ហុងមើលទេសភាពវាស្រែអីអញ្ចឹងណា បើនិយាយពីបុកល្ហុងនៅភ្នំពេញនេះមិនចេះតិចកន្លែងទេប៉ុន្តែចង់បដូរបរិយាកាសចង់បដូរអារម្មណ៍ទៅញ៉ាំបុកល្ហុងនៅតាមខេត្តប៉ុន្តែពេលដែលទៅដល់ពុកម៉ែបងប្អូនគឺអត់ខកបំណងទេសំខាន់បុកល្ហុងនៅកន្លែងគាត់ឆ្ងាញ់ហើយមានទេសភាពឲ្យយើងអង្គុយមើលទៀតនិយាយទៅគឺ relax ហើយសំខាន់អត់ឆ្ងាយពីភ្នំពេញខ្លាំងទេអញ្ចឹងសម្រាប់អ្នកដែលតនេចង់សប្តាហ៍អីអត់ដឹងទៅណាទៅតកែវបានហើយសម្រាប់បុកល្ហុងគឺគាត់មានច្រើនជម្រើសមានចាប់ពីតម្លៃ5000ទៅអញ្ចឹងណាហើយបើឈុតពិសេសរបស់គាត់ហ្នឹងគឺមួយថាសតែ20000ទេប៉ុន្តែមានសាច់ចម្រុះចូលគ្នាមានគ្រឿងសមុទ្រមានក្តាមហើយសម្រាប់ក្តាមវិញគឺសុទ្ធតែខ្លាញ់ពុកម៉ែបងប្អូននិយាយទៅគឺតំណងមែនតើហើយពុកម៉ែបងប្អូនអាចកំងបានចង់ហិលហោះឬមួយក៏ហិលស្ទើអីប្រាប់គាត់ទៅហើយសម្រាប់ set ពិសេសនេះគឺតម្លៃ20000ពុកម៉ែបងប្អូនមើលនៅក្នុងវីដេអូថាច្រើនប៉ុណ្ណាសម្រាប់មួយថាសនេះគឺអាចញ៉ាំបានដល់ទៅ4នាក់បើសិនជាអ្នកដែលគាត់ញ៉ាំតិចតិចប៉ុន្តែបើសិនជាអ្នកដែលគេចូលចិត្តញ៉ាំបុកល្ហុងហ្មងមួយថាសនេះគឺ3នាក់ល្មមហើយសម្រាប់បរិយាកាសគឺស្រស់ស្រាយពុកម៉ែបងប្អូននិយាយទៅគឺគាត់ឆ្នៃធ្វើកន្លែងអង្គុយនៅលើចុងត្នោតប្លែកហ្មងហើយខាងនេះគឺជាតូបកាហ្វេរបស់គាត់អញ្ចឹងក៏គាត់មានលក់ជាភេសជ្ជៈអីផ្សេងផ្សេងដែរឥឡូវនេះគឺ Twister ឡើងទៅអង្គុយនៅខាងលើហើយនិយាយទៅពុកម៉ែបងប្អូនគឺ Twister ធ្លាប់បានទៅម្ដងហើយតែកាលមុនហ្នឹងទៅចំពេលយប់អញ្ចឹងអត់បានថតទេសភាពស្អាតស្អាតទេប៉ុន្តែថ្ងៃនេះគឺទៅចំពេលថ្ងៃហ្មងហើយទៅជាមួយនឹងតែទឹកឃ្មុំ Freshy នៅពេលដែលអាកាសធាតុក្តៅអញ្ចឹងយើងរកភេសជ្ជៈញ៉ាំអីគឺញ៉ាំជាមួយនឹងតែទឹកឃ្មុំ Freshy រសជាតិជូរអែមជូរអែមបើសិនជាបានកោះចាក់ដាក់តកទៀតគឺឆ្ងាញ់មែនតើហើយមិនត្រឹមតែឆ្ងាញ់ទេពុកម៉ែបងប្អូនគឺតែទឹកឃ្មុំ Freshy សម្បូរទៅដោយវីតាមីន C ជួយធ្វើប្រព័ន្ធភាពស៊ាំរឹងមាំនិងស្រឡះបំពង់កហើយជាពិសេសគឺសម្បូរទៅដោយប្រភពថាមពលផ្ដល់កម្លាំងភ្លាមភ្លាមហើយមានទឹកឃ្មុំធម្មជាតិជួយលើកសម្រស់របស់យើងឲ្យក្មេងជាងវ័យទៀតហើយងាកមកចូលបុកល្ហុងរបស់យើងវិញពុកម៉ែបងប្អូនសម្រាប់រសជាតិបុកល្ហុងពេលដែលទៅញ៉ាំគឺសម័យដល់រសជាតិការយើងញ៉ាំនៅក្មេងៗនៅតាមស្រុកភូមិអីហ៎និយាយទៅគឺរសជាតិនៅគាត់ឆ្ងាញ់ឆ្ងាញ់បែបលក់នៅតាមភូមិអីអញ្ចឹងណានិយាយទៅគឺពុកម៉ែបងប្អូន Twister recommend មែនតើចុងសប្តាហ៍គឺអាចទៅលេងនៅបុកល្ហុងចុងត្នោតនៅតាកែវបានហើយឃើញគាត់ដាក់ឈ្មោះបុកល្ហុងបុកល្ហុងហ្នឹងមិនមែនមានលក់តែបុកល្ហុងទេណាគឺនៅមានមាន់ដុតមានបាយឆានៅមានមុខម្ហូបច្រើនផ្សេងផ្សេងពីនឹងទៀតអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់សប្តាហ៍តនីអីគឺអាចទៅលេងនៅតាកែវបានអត់ឆ្ងាយទេពុកម៉ែបងប្អូនហើយនៅនេះគឺគាត់មានបើកលក់ចាប់ពីម៉ោង10ព្រឹករហូតដល់ម៉ោង8យប់ដែលស្ថិតនៅក្នុងស្រុកអង្គរបារីបាយ។